بسم الله الرحمن الرحيم الحمد لله رب العالمين والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وأصحابه ومن تبعهم بإحسان إلى يوم الدين أما بعد السلام عليكم ورحمة الله تعالى وبركاته مبعون نكن سسنا إسلام تنقه جتي سرلان នៅក្នុងមេរៀនហ្វីកោះរបស់យើងថ្ងៃនេះគឺយើងចូលដល់មិសអាឡាស់ដែលនិយាយអំពីការបួសដែលម៉ាក្រូហើយនិងការបួសដែលហារ៉ាំមានន័យថាបួសខ្លះគឺត្រូវបានច្បាប់ហាមឃាត់នៅពេលវេលានោះហើយបួសខ្លះទៀតគឺត្រូវបានច្បាប់ចាត់ទុកជាប្រកាមម៉ាក្រូមានន័យថាមិនគប្បីទេមិនប្រសើរទេគួរតែបោះបង់នៅក្នុងការបួសម៉ាក្រូឬក៏បួសហារ៉ាំនេះអ្នកនិពន្ធបានលើកឡើងអំពីចំណុចទី1គឺម៉ាក្រូការកំណត់យកខែរយាប់សម្រាប់ការបួសមានន័យថាកាលណាបុគ្គលម្នាក់គាត់កំណត់យកតែខែរយាប់មួយសម្រាប់ការបួសសុណ្ណតរបស់គាត់អានឹងគឺត្រូវបានច្បាប់ហាមឃាត់មិនអនុញ្ញាតទេពីព្រោះពពួកយេហេលីយ៉ាគឺវាបានបន្ធំខែនេះតាមរយៈការបន្ធំខែនេះគឺវាមានការបួសវាមានការអិធិអ៊ីបតផ្សេងផ្សេងអញ្ចឹងសាសនាអ៊ីស្លាមតម្រូវឲ្យឬក៏រ៉ាស៊ូលឡោះសាសឡាមបានកំណត់ឲ្យមិនឲ្យកំណត់យកខែរយាប់នេះដើម្បីចាប់តែធ្វើអ៊ីបតណាមួយដូចជាបួសជាដើមតែបើសិនជាបួសនឹងជាមួយនឹងថ្ងៃផ្សេងមានអ្នកបួសមកក៏ទម្លាប់បួសមកជាប់ពីខែផ្សេងមកមួយចំណាក់ថ្ងៃណានោះមកដល់ហ្នឹងគឺគាត់បួសតជាទម្លាប់របស់គាត់អានឹងវាអត់អីទេប៉ុន្តែអ្វីដែលជាប្រការមកគ្រោះនៅក្នុងកន្លែងនេះគឺសំដៅតែគាត់ចាប់យកតែខែនឹងមួយដើម្បីធ្វើអ៊ីបាដាតបួសនឹងយើងមើលអ្វីដែលរាយការណ៍មកដោយអ៊ីម៉ាំរ៉វ៉ាវអាហ្មាត់អ៊ីប៊ុនខរសាអ៊ីប៊ុនហាត់គឺគាត់បាននិយាយថាម៉េចគាត់ថាគាត់បានឃើញអ៊ូម៉ាត់បិនខតបបយកដៃគាត់ទៅកាន់ទៅស្ទាបស្មាអ្នកដែលគេហៅថាចាប់យកតែថ្ងៃខែរយាប់នេះសម្រាប់ការបួសនេះបន្ទាប់មកគាត់ដាក់ទាញណាទាញគាត់ហ្នឹងមកឲ្យអង្គុយកន្លែងចំណីអាហារហើយអ៊ូម៉ាត់បាននិយាយទៅកាន់ពួកនោះថាពួកដែលកំណត់យកហើយកំពុងតែប្រកាន់ការបួសហ្នឹងខែរយាប់ហ្នឹងគាត់ថាគូលូហ្វាអ៊ីនណាមហូវ៉ាសាហ្រុនកានតាអ៊ីមូហ៊ូអលជាហ៊ីលីយ៉ាគាត់ថាហូបទៅនេះទទួលទានអាហារវិញទៅព្រោះខែនេះខែរយាប់នេះគឺជាខែដែលពួកយេហ៊ីលីយ៉ាហ្នឹងវាបន្ធំការធ្វើអ៊ីបាដាតរបស់វាអញ្ចឹងមានន័យថាអ៊ូម៉ាត់ហាមមិនឲ្យកំណត់យកតែខែរយាប់នោះទេព្រោះទឹកដៅរបស់គាត់គឺគាត់បន្ធំតែខែនោះដើម្បីធ្វើអ៊ីបាដាតមួយដូចជាការបួសនេះជាដើមអញ្ចឹងអ៊ូម៉ាត់ថាកុំអសោះប្រការមកក្រោះទី2គឺការបួសកំណត់យកតែថ្ងៃយុម្អាត់មួយថ្ងៃណាអត់បួសទេកំណត់យកតែថ្ងៃយុម្អាត់មួយដើម្បីធ្វើការបួសសុណាត់អានេះក៏ត្រូវបានច្បាប់ចាត់ទុកជាប្រការមួយដែរគប្បីបោះបង់មិនមែនជាប្រការមួយល្អទេដោយយោងទៅតាមប្រសាសន៍របស់នប៊ីយើងមូហាម៉ាឌុនសុលឡាសឡាមដែលលោកបានមានប្រសាសន៍ថាឡាតាស៊ូមូយោមលយូម៉ាទីអ៊ីឡាអាន់តាស៊ូមូយោមានកបលហូអូយ៉ាំបាដហូមានន័យថាប្រសចូលពួកអ្នកឬក៏ពួកអ្នកមិនត្រូវបួសនៅថ្ងៃយុម្អាត់តែមួយនោះទេលើកលែងតែពួកអ្នកបួសមុនថ្ងៃយុម្អាត់មួយថ្ងៃឬក៏ថ្ងៃយុម្អាត់មួយថ្ងៃមានន័យថាថ្ងៃខមីសបូកជាមួយនឹងថ្ងៃយប់អាត់ឬក៏ថ្ងៃយប់អាត់បូកជាមួយនឹងថ្ងៃសប្តាហ៍មុនមួយថ្ងៃឬថ្ងៃមួយថ្ងៃភ្ជាប់ជាមួយនឹងថ្ងៃយប់អាត់
ចឹងកុំដើម្បីថាចាប់យកតែថ្ងៃយប់អាត1គឺនៅវិហាចឹងឧលមាខ្លះបានលើកឡើងថាហាមកន្លែងនេះគឺមកក្រោះមានន័យថាមិនល្អទេមិនប្រសើរទេពីព្រោះអ្វីដែលប្រសើរគឺនៅវិប្រាហើយអ្វីដែលនៅវិហាមវាអាចជាប្រការមួយមិនទុសាធំប៉ុន្តែជាប្រការមួយដែលត្រង់ដែលលោកមិនពេញចិត្តតែបើសិនជាហារ៉ាមគឺទុសាបាបកម្មធំមកដូចគ្នាដែរការចាប់យកតែថ្ងៃសប្តាហ៍មួយសម្រាប់ការបួសពួកយើងតាមហតិអម្បាញ់មិញខាងលើនិងហតិដែលនប៊ីថាឡាតសូមួយយ៉ាមសប្តាហ៍អ៊ីឡាហ្វីមាហ្វតរដអាឡៃគុំមានន័យថាពួកអ្នកមិនត្រូវយកតែថ្ងៃសប្តាហ៍មួយដើម្បីធ្វើការបួសទេលើកលែងតែអ្វីតែអ៊ូហ្វតរអាឡៃគុំលើកលែងតែអ្វីដែលគេដាក់កំណត់មកមកលើអ្នកដាក់ហ្វារឌូលើអ្នកអានឹងគឺអត់បញ្ហាទេប៉ុន្តែបួសសុណាតទូទៅដែលបុគ្គលខ្លះក៏ចាប់យកថ្ងៃសប្តាហ៍មួយឬក៏បុគ្គលខ្លះក៏ចាប់យកថ្ងៃជំអាត់មួយដើម្បីធ្វើអ៊ីបាដាដោយគាត់យល់ឃើញថាថ្ងៃហ្នឹងវាយ៉ាងម៉េចពិសេសហើយវាក្រៅតម្រាច្បាប់របស់អ៊ីស្លាមអានឹងត្រូវបានច្បាប់ហាមចឹងការហាមនេះគឺហាមការកំណត់យកតែថ្ងៃហ្នឹងទេបើបួសជាមួយនឹងថ្ងៃផ្សេងភ្ជាប់មកជាមួយអានឹងអត់អីទេមើលយើងយោងទៅតាមអ្វីដែលជាផោះតាងបង្ហាញគឺប្រសាសន៍របស់នប៊ីយើងមូហាម៉ាឌុនសល្លាសាឡាមដែលលោកបាននិយាយទៅកាន់អ៊ុមុលមុអ្មីនីនយូវៃរីយ៉ាប្រពន្ធរបស់គាត់ឈ្មោះយូវៃរីយ៉ាពេលថ្ងៃមួយនប៊ីយើងបានចូលទៅហើយឃើញនៅថ្ងៃយុមអាតហើយឃើញអ្នកស្រីគឺកំពុងតែបួសពេលនោះនប៊ីសួរថាតើយូវៃរីយ៉ាបួសឬមានបួសដែរមិនសិនមិញមានបួសថ្ងៃខមីសមានបួសអត់បានបួសថ្ងៃយុមអាតនេះគឺអ្នកស្រីឆ្លើយថាឡាគឺអត់ទេអត់បានបួសទេមិនសិនមិញជាងលោកបានសួរទៀតថាតើអ្នកស្រីចង់ត្រូវការបួសថ្ងៃស្អែកទៀតឬក៏យ៉ាងម៉េចបានបួសថ្ងៃយប់នេះអ្នកស្រីបានឆ្លើយថាអត់ទេបួសតែមួយថ្ងៃយប់នេះទេកលាហ្វអ្វតរីជាងនប៊ីក៏បានបញ្ជាទៅប្រពន្ធរបស់គាត់យូវៃរីយ៉ាថាចូលស្រាយវាទៅស្រាយបួសនឹងទៅអញ្ចឹងនៅក្នុងប្រសាសន៍នេះបង្ហាញប្រាប់យើងទាំងអស់គ្នាថាប្រសិនបើប្រពន្ធរបស់គាត់ភរិយារបស់គាត់ចង់បួសថ្ងៃស្អែកមួយថ្ងៃទៀតបូកជាមួយថ្ងៃយប់នឹងគឺលោកច្បាស់ជាមិនហាមទេច្បាស់ជាមិនហាមទេអញ្ចឹងបង្ហាញប្រាប់ថាការកំណត់យកតែថ្ងៃយុមអាត1ឬក៏ថ្ងៃសប្តាហ៍1ក្នុងការបួសគឺត្រូវបានច្បាប់មិនអនុញ្ញាតទេមិនថាមិនចាត់ទុកជាការប្រសើរទេដោយសារអីដោយសារថ្ងៃយុមអាតក្តីឬថ្ងៃសប្តាហ៍ក្តីគឺជាការបន្ធំរបស់ពួកយ៉ាហូឌីយើងដឹងហើយថាពួកយ៉ាហូឌីគឺគាត់បន្ធំថ្ងៃសប្តាហ៍ថ្ងៃសប្តាហ៍របស់គាត់គឺថ្ងៃដែលគាត់គិតថាថ្ងៃល្អហើយយើងឃើញហើយថានៅក្នុងអល់កូរអានក៏អល់ឡោះសាឡបងពួកយ៉ាហូឌីជាថ្ងៃដែលវាត្រូវឈប់សម្រាកក៏លះឲ្យមានរីស្គីឲ្យមានដូចជាមានថាត្រីច្រើនឯច្រើនថាតើមើលវាគ្រប់របបបញ្ជារបស់អល់ឡោះជាម្ចាស់ឬអត់គឺអត់ទេវានៅតែបំពេញជាថ្ងៃសប្តាហ៍ជាថ្ងៃដែលវាបន្ធំការបួសមួយទៀតដែលច្បាប់ចាត់ទុកថាជាប្រការហារ៉ាមមានន័យថាណាធ្វើទុសាធម៌មានទុសាមានបាបកម្មនោះគឺការបួសនៅថ្ងៃសឹកថ្ងៃដែលសង្ស័យវាថាចឹកនេះគឺសង្ស័យយ៉ាងម៉េចគឺចង់និយាយថានៅថ្ងៃដែលថាតើវាចូលខែបួសឬក៏អត់ទាន់ចូលខែបួសទេមានតែចូលថ្ងៃមួយខែរ៉ម៉ាដានហើយឬក៏អត់ទាន់ទេដោយសារអីជួនកាលមើលទៅអត់ឃើញខែទេអត់ឃើញអាកូនខែទេណាអញ្ចឹងវាអាចថាសង្ស័យឃើញឬមិនឃើញអញ្ចឹងករណីនេះកន្លែងនេះគឺគេឲ្យឈ្មោះថាថ្ងៃចឹកថ្ងៃសង្ស័យអញ្ចឹងការថ្ងៃសង្ស័យនេះគឺច្បាប់ថាបើបុគ្គលណាបួសចាត់ទុកជាប្រការហារ៉ាមមួយប្រការដែលជាបំរាមដោយយោងទៅតាមហាឌីសដែលអាម៉ាត់គាត់បាននិយាយថាមិនសមយោមលឡាជីយុគូហ្វីហ្វកតអសអបលកាសមហាឌីសនេះនាំមកដោយអាម៉ាត់រ៉ាឌីយ៉ាឡោះអានហូគាត់ថាបុគ្គលណាហើយដែលបានបួសនៅថ្ងៃដែលសង្ស័យហ្វកតអបអសអបលកាសមគឺគាត់បានបំពេញ
ទៅលើអាប៊ូកាសឹមមានន័យថាបានបំពេញទៅលើប័ណ្ណបញ្ជារបស់រ៉ាស៊ូលុលឡោះសុលឡាហ៍អាឡៃហ៊ីវ៉ាសាឡាមព្រោះអាប៊ូកាសឹមនេះជាងាររបស់នប៊ីយើងមូហាម៉ាឌុនសុលឡាហ៍អាឡៃហ៊ីវ៉ាសាឡាមចឹងការបួសនៅក្នុងថ្ងៃសឹកនេះគឺជាការមួយដែលច្បាប់ចាត់ទុកថាជាបម្រាមចឹងគឺកាលណាថ្ងៃណាដែលយើងសង្ស័យកុំថ្ងៃចូលខែរ៉ាម៉ាឌននេះគឺកុំបួសអស់សោះនឹងយោងទៅតាមប្រសាសន៍មួយទៀតរបស់នប៊ីយើងមូហាម៉ាឌុនសុលឡាហ៍អាឡៃហ៊ីវ៉ាសាឡាមដែលលោកបានមានប្រសាសន៍ថាឡាយតកដមនាហាឌូគុំរ៉ាម៉ាឌនប៊ីសោមីយោមិនអូយោមៃនអ៊ីឡាអៃអានរអ៊ីឡាអៃយកូនរ៉ាជូលុនកានយសូមសោមហូហ្វលយសុំហ្សាលិកាលយោមមានន័យថាពួកអ្នកទាំងអស់គ្នាឬក៏បុគ្គលណាម្នាក់ក្នុងចំណោមពួកអ្នកនេះគឺមិនត្រូវបួសមុនរ៉ាម៉ាឌននេះមួយថ្ងៃឬពីរថ្ងៃទេលើកលែងតែបុគ្គលណាហើយដែលគាត់បួសរបស់គាត់នឹងបន្តមកមានគាត់បួសសរឬបួសសុណាតណាមួយដែលគាត់ទម្លាប់របស់គាត់បួសមកមកជិតដល់ថ្ងៃរ៉ាម៉ាឌនមុនមួយថ្ងៃឬពីរថ្ងៃហ្នឹងហ្វលយ៉ាសុំហ្សាលិកាលអញ្ចឹងឲ្យគាត់បួសទៅអត់អីទេតែបើសិនជាយើងចង់ទៅចាប់យកតែថ្ងៃមុនរ៉ាម៉ាឌនហ្នឹងមួយថ្ងៃឬពីរថ្ងៃនេះត្រូវបានដល់ពេលយើងណែនាំថាកុំអញ្ចឹងដូចគ្នាដែរអ្នកដែលបួសនៅថ្ងៃសង្ស័យបាញ់មិញនេះគឺមានន័យថាមុនរ៉ាម៉ាឌនមួយថ្ងៃអញ្ចឹងចូលនៅក្នុងហាឌីសនេះផងហើយនៅចូលដោយអ្វីដែលអមដូចជាអ្វីដែលអមបានរំលឹកផងដែរនេះគឺតកតនឹងបញ្ហាការបួសនៅថ្ងៃដែលគេសង្ស័យគឺថ្ងៃសឹកនេះឯងការបួសមួយប្រភេទទៀតដែលចាត់ទុកជាប្រការបួសដែលហារ៉ាំដែរនោះគឺការបួសនៅថ្ងៃរយ៉ាទាំងពីរព្រោះយើងដឹងទាំងអស់គ្នាហើយថាថ្ងៃរយ៉ាទាំងពីរជាថ្ងៃសប្បាយរីករាយជាថ្ងៃដែលអល់ឡោះជាម្ចាស់បានទុកឱកាសនេះដើម្បីឲ្យបងប្អូនមូស្លីមជួបជុំគ្នាចូលរួមសម្បិះយ៉ាងបរិយាមអាសាឡាសាឡាអ៊ីទាំងពីរហ្នឹងហើយនឹងគេហៅថាបរិច្ចាគទៅតាមលទ្ធភាពដែលយើងអាចធ្វើបានមានសប្បាយថ្ងៃបុណ្យទាននៃការសប្បាយដែលអល់ឡោះជាម្ចាស់បានប្រោតឱកាសឲ្យដោយអ្វីដែលនប៊ីយើងបានរំលឹកប្រាប់ចឹងថ្ងៃនោះគឺជាថ្ងៃសប្បាយថ្ងៃហូបថ្ងៃចុកជួបជុំគ្រួសារជួបជុំមិត្តភ័ក្តិជួបជុំបងប្អូនចឹងមិនមែនជាថ្ងៃដែលត្រូវតមអាហារតាមបទបញ្ជារបស់ឬក៏ថ្ងៃតមអាហារដែលមានបទបញ្ជាពីអល់ឡោះនឹងរ៉ាសូលទេគឺអត់ទេអត់ទេចឹងមានការធ្វើអ៊ីបាដាតនេះគឺយើងធ្វើទៅតាមអ៊ីបាដាតដែលអល់ឡោះជាម្ចាស់បានកំណត់មកតាមរយៈរ៉ាសូលរបស់ទ្រង់ចឹងយើងទៅតាមហាឌីសដែលនាំមកដោយអាប៊ីសាអ៊ីដអាល់ខូដរីរ៉ាឌីយ៉ាឡោះអានហូគាត់បាននិយាយថាنهى النبي صلى الله عليه وسلم عن يوم ان صوم يوم فطر والنهر មានន័យថា النبي صلى الله عليه وسلم លោកបានហាមឃាត់មិនឲ្យបួសនៅថ្ងៃរយ៉ាហ្វីត្រីនិងរយ៉ាអាន់នាហ្រីរយ៉ាអដហានោះទេហើយប្រសាសន៍មួយទៀតដែលនាំមកដោយអ៊ូម៉ាត់បិនខតបគឺ النبي បានគាត់បានលើកឡើងថាហាザーនីយ៉ូម៉ានីណាហារ៉ាស៊ូលុលឡោះសាឡាឡាហ៍អាឡៃហ៊ីវ៉ាសាឡាមan siyamihima yawmu fitrikum min siyamikum wal yawmul akhar ta'kuluna fihi min nuskikum មានន័យថាថ្ងៃទាំងពីរនេះគឺត្រូវបានហាមឃាត់ដោយរ៉ាស៊ូលុលឡោះសល្លឡោះអាឡាមអំពីការបួសព្រោះថ្ងៃនេះគឺថ្ងៃទាំងពីរនេះគឺជាថ្ងៃស្រាយបួសរបស់ពួកអ្នកណាហើយមួយថ្ងៃទៀតមានថ្ងៃរយ៉ាធំនឹងគឺជាថ្ងៃដែលពួកអ្នកត្រូវហូបចុកនៅក្នុងវានៅក្នុងថ្ងៃនោះអំពីកូរបានរបស់ពួកអ្នកធម្មតាថ្ងៃរយ៉ាធំថ្ងៃសម្លេះកូរបានហើយថ្ងៃសម្លេះកូរបានជាថ្ងៃដែលអ្នកឯត្រហូបចុកអញ្ចឹងមានន័យថាមិនត្រូវបួសទេព្រោះបួសត្រូវបានច្បាប់ហាមការបួសមួយទៀតគឺការបួសនៅថ្ងៃតេសរិកការបួសនៅថ្ងៃតេសរិកនេះមានការខិលឡប់គ្នារវាងអ្នកខ្លះថាអាចបួសបានមកក្រោះមួយទៀតថាហារ៉ាំ
ប៉ុន្តែអ៊ីជម៉ាអ៊ូឡាម៉ាអ៊ីម៉ាំទាំង4គឺចាត់ទុកថាការបួសថ្ងៃតេស្រីគឺហារ៉ាមព្រោះដោយយោងទៅតាមប្រសាសន៍របស់នប៊ីយើងមូហាម៉ាឌុនសុលឡាសឡាមនប៊ីបានមានប្រសាសន៍ថាអាយ៉ាមុនអកលុនវ៉ាឈុរប៊ុនវ៉ាហ្ស៊ិករុនលីឡាហ៊ីអាស់ហ្សាវ៉ាយ៉ាលមានថ្ងៃតេស្រីគឺថ្ងៃ11 12 13ថ្ងៃរយ៉ាគឺថ្ងៃទី10ខែស៊ុលហិជ្ជាដល់ថ្ងៃ11 12 13បន្ទាប់មកនឹង3ថ្ងៃទៀតហ្នឹងគេឲ្យឈ្មោះថាថ្ងៃតេស្រីចឹងថ្ងៃតេស្រីនេះនប៊ីហាមថាអើនប៊ីបានណែនាំថាជាថ្ងៃដែលអ្នកឯងត្រូវហូបចុកហូបផឹកណាជួបជុំសប្បាយរីករាយហូបផឹកណាទទួលទានអាហារហ្នឹងទៅហើយជាថ្ងៃដែលzikrun lillah មានន័យថ្ងៃដែលយើងសូត្រនេះនឹងសាឡាវ៉ាតសូត្រអីផ្សេងផ្សេងនៃការជាថ្ងៃដែលទៅ zikir Allah Subhanahu wa ta'ala នឹងយោងទៅតាមប្រសាសន៍មួយទៀតរបស់នប៊ីយើងមូហាម៉ាឌុនសុលឡាហ៍អាឡៃហ្សាឡាមដែលលោកបានបញ្ជាក់ប្រាប់ទាំងទាក់ទងនឹងបញ្ហាថ្ងៃតេស្រីកនេះផងដែរគឺយោមូអារ៉ាហ្វាវ៉ាយោមុនណាហ្រីវ៉ាអាយ៉ាមុតស្រីកអ៊ីដូណាអាហ្លុលអ៊ីស្លាមវ៉ាហ៊ីយ៉ាអាយ៉ាមុនអកលុនវ៉ាឈុរប៊ុនមានន័យថាថ្ងៃអារ៉ាហ្វាសនេះមួយថ្ងៃសំលេះកូរ៉ានហើយនឹងថ្ងៃតេស្រីកទាំង3ហ្នឹងនប៊ីបានបញ្ជាក់ថាវាជាអ៊ីដូណាជាថ្ងៃបុណ្យទានរបស់ពួកយើងអាហ្លុលអ៊ីស្លាមគឺអ្នកដែលប្រតិបត្តិតាមសាសនាអ៊ីស្លាមវ៉ាហ៊ីយ៉ាហើយវាជាថ្ងៃអាយ៉ាមុនអកលុនវ៉ាឈុរប៊ុនវាជាថ្ងៃដែលសម្រាប់ហូបចុកទទួលទានអាហារនេះគឺអ្វីដែលនប៊ីបានបញ្ជាក់ប្រាប់ក៏ប៉ុន្តែសម្រាប់មានតែករណីមួយគត់ដែលច្បាប់អនុញ្ញាតឲ្យបួសនៅថ្ងៃតេស្រីកនេះគឺសម្រាប់អ្នកដែលទៅធ្វើហាជីតំបត្តុក្តីគីរ៉នក្តីហាជីតំបត្តុឬហាជីគីរ៉នប៉ុន្តែគាត់មិនមានលុយកាក់ដើម្បីទិញសត្វសម្លេះទេអញ្ចឹងក៏យកការបួសនេះជំនួសចឹងបួស3ថ្ងៃនេះថ្ងៃទី11 12 13នេះក្រោយពីថ្ងៃទី10ថ្ងៃរយ៉ាហាជីដែលគាត់ទៅធ្វើហាជីហើយនោះថ្ងៃហ្នឹងគឺថ្ងៃដែលគាត់អាចបួសបានក្រោយពីហ្នឹងគឺអត់មានការអនុគ្រោះទេមានតែមិនអនុញ្ញាតឲ្យបួសទេណាចឹងដល់យើងទៅតាមហាឌីសដែលនាំមកដោយអាអ៊ីសានិងអ៊ីប៊នអ៊ូម៉ាត់គាត់បាននិយាយអ្នកទាំងពីរនឹងបាននិយាយថាឡាំយូរ៉ាខុសហ្វីអាយ៉ាមីតាស្រីអាយយ៉ាសុំណាអ៊ីឡាលីម៉ាន់ឡាំយ៉ាជីឌីលអលហាឌីយ៉ាមានន័យថាគេមិនអនុគ្រោះឬមិនផ្ដល់ឱកាសសម្រាប់ថ្ងៃតេស្រីកទាំង3នោះទេអមមិនប្រកឱកាសអីមិនប្រកឱកាសឲ្យបួសទេលើកលែងតែបុគ្គលណាហើយដែលគាត់អត់មានសັດដើម្បីសម្លេះក្នុងពេលដែលគាត់ធ្វើហាជីតំតុឬក៏ហាជីគីរ៉នអញ្ចឹងនេះគឺជាមសអាឡាស់ដែលពាក់ព័ន្ធនឹងការបួសដែលមកក្រោហើយនៅបួសដែលហារ៉ាមអញ្ចឹងជៀសវាងព្រោះការបួសយើងដឹងហើយថាវាជារូបភាពនៃការធ្វើអ៊ីបាដាតក៏ប៉ុន្តែវាមិនប្រកាសថាអ៊ីបាដាតដែលរ៉ាស៊ូលហាមហើយយើងធ្វើទៅត្រឹមត្រូវគឺអត់ទេជាអ៊ីបាដាតហ្នឹងគឺអ៊ីបាដាតដែលបួសនេះគឺវាលុះត្រាតែមានផុសតាមបង្ហាញថាត្រូវបួសថ្ងៃណាហើយពេលវេលាណាដោយឡែកក៏វាមានការលើកឡើងអំពីថ្ងៃល្អខ្លះឬក៏ដែលយើងបុគ្គលខ្លះគិតថាវាថ្ងៃល្អដូចថ្ងៃតេស្រីកឬថ្ងៃរយ៉ាទាំងពីរថាថ្ងៃល្អគួរតែបួសអត់ទេព្រោះច្បាប់ហាមអញ្ចឹងកន្លែងនេះមានន័យថាជារួមមកវិញថាអ៊ីបាដាតត្រូវធ្វើទៅតាមអ្វីដែលមានបញ្ជាក់ពីរ៉ាស៊ូលុលឡោះហិសសាឡាមកមិនត្រូវធ្វើអ៊ីបាដាតតាមការនឹកឃើញទេព្រោះអ៊ីបាដាតតាមការនឹកឃើញគឺអ៊ីបាដាតដែលអល់ឡោះនិងរ៉ាស៊ូលរបស់អល់ឡោះជាម្ចាស់មិនទទួលស្គាល់នោះទេ
យើងសូមព្រះអល់ឡោះស៊ូបហានតាឡាឲ្យអល់ឡោះជាម្ចាស់បំភ្លឺបង្ហាញយើងផ្លូវដល់ត្រង់ត្រូវជាពិសេសរាល់អ៊ីបាដាតណាដែលមាននៅក្នុងច្បាប់សូមអល់ឡោះចងអល់បង្ហាញហើយអ៊ីបាដាតណាដែលឬក៏អ្វីដែលមិនមែនជាអ៊ីបាដាតហើយគេចាត់ទុកថាជាអ៊ីបាដាតនៅក្នុងច្បាប់សាសនាអ៊ីស្លាមនោះគឺសូមអល់ឡោះជាម្ចាស់ឲ្យពួកយើងជៀសឲ្យឆ្ងាយឲ្យឆ្ងាយទាំងអស់គ្នា هذا وصلى نبينا محمد وعلى آله وصحبه أجمعين السلام عليكم ورحمة الله تعالى وبركاته